យ៉ាស់ច្រឡំថ្លៃក្នុងពេជ្របកយោHello. Nâng ngày xuống đây nè, tại ngọt thế này. Chị có ai nhau ạ? ចប់លេងមួយធីមហើយអឺចង់និយាយថាខ្ញុំ live អាហ្នឹងមិនអត់អត់ឃើញឈ្មោះអ្នក comment ចឹងស្គាល់ច្បាស់ណាស់ចង់និយាយថាអត់ឃើញអត់ឃើញឈ្មោះចឹង live រត់ដល់ឃើញឈ្មោះតោះដាក់លុយទិញ training ទិញអីទេចាំចាំឈប់ចាំអាហ្នឹងចឹងហើយអានឹងចឹងហើយ confirm អត់កើតទេ friend full អើយលេងអត់ខាប់ស្រីវិញលឿនលឿនតែលេងយ៉ាង15 idol ឯគេ15ឯគេលឿនលឿនតែលឿនឈប់ delete friend ចោលខ្លះសិនអត់ចុយនិយាយទៅ confirm តើធីមខ្ញុំបាននេះ confirm មិនកើតទេអត់ change name អីណាហេ change ស្អីអីហ្នឹងល្ងាចហ្នឹងអីហ្នឹង change ជី Hello hello brother លឿនសាសាលឿនចៃមកពឹងទៅមកឈប់នៅមួយទៀតនិយាយទៅ confirm អស់ហ្មងធីមលេងដែរបាទ Hello ទីលឿនអូខេមកលឺលឺលឺតតតទីអត់តឈប់អត់ទៅទទួលនៅអូនេះធីមខ្ញុំដែរនេះនេះនេះវត្តណាក់ណាក់ណាក់គេហៅមកនេះនេះធីមហ្នឹងដែរបាទនិយាយថាណាក់គេហៅគាត់មកនេះខ្ញុំ idol live ឈិញញ៉ែផលខេសៀវអ្នកមួយអ្នកមួយមើអត់ដាក់កាំងអត់លឺអ្នកណែណែខ្ញុំលេងធីមតាប្រូលឺអត់មានមានអ្នកលឺយីមួយខែ spot មួយហ្នឹងថាមួយខែមែន恭喜发财大吉大利មានតែធីមណាចောင်း恭喜发财合家团圆，事事顺心。买海龟吗？你们来听没？
មិនដល់កពើមគាត់វិញគាត់នឹងអីគេអាចខ្ពើមគាត់អីមែនថៃបានខ្ពើមគាត់បាក់តាគៀបរោយអេលឿនលឿនមិនលឿនលឺលឺលឺណោះគេខ្វើមកធ្វើអីគេខ្វើមចាំមើលឡាយស្ទាក់តកហាហាហ្នឹងឯងវីដេអូសៀមយាយលយពេកអូតែខាញ់ទៅធ្វើមកអូខ្ញុំចាំមើលលេងខ្ញុំភ្លេចជីសាក់ហើយអ្នកមើលស្ដីស្លូស្លូអត់ស្មូតទេអឺស្នាโอเคชัดยังไงสมนิดาโอ้ยตะบวนมาในยุคสตองเล่นน้ำเชียงเล่นน้ำเล่นฟีถ้าคอยเป็นบรอเล่นมวยเล่นก็จะคอยเล่นมวยถ้าคอยเล่นมวยជាមួយខ្ញុំលេងសិនប្រហែលកុំអាននេះមើលខមមិនតាមខ្ញុំនិយាយកុំអានឲ្យស្រួលមើលប្រូជួយស្វែងគាត់ញ៉ាំមើលផងគាត់ស្រីតាទៅអីខ្ញុំលេងអត់អីហងថាស្លូប្រូឯងតែថាមិនមានមនុស្សដឹងឯងតែឥឡូវអត់ស្លូឯងកាក់មីនេះតែឯងរាក់ហ្មងខមមិននឹងរាក់ហ្មងអឺហើយមិនឡើងក្នុងភេទឃើញឈ្មោះយ៉ាងអូយអាប់ពេញឈ្មោះឯងអានោះមិនចេះមិនចឹងធ្លាប់តែឡាយរាល់ដងឃើញដល់ឲ្យមកឡាយតាមมันយល់ទេมันយល់អីគេប្រូប្រហែលយល់អីមួយប្រហែលត្រូវរៀនយល់ឲ្យច្បាស់សំដីចាំមកគុំបើណាគេចង់ជន់ទីទៅអត់បានเลยអេមអេមអើយខ្ញុំភីអូហើយចាក់ភីយោគេណាមកយកសៀមណាមួយអត់ចេះសៀផងកាត់ដៃចោលយ៉ាអត់ចេះសៀណាចេះលេង Facebook អត់ចេះសៀកាត់ដៃចោលប្រូតែមីសុំបាត់ខ្លួនទៅទីតាមបាញ់ហ្នឹងមកលេខ1ទីតាមបាញ់គាត់ហីជួយគាត់ឯងសិនមកបើចុះបាយគ្នាអស់ហើយហ្នឹងចាក់មីយើងក៏កាដែរក៏មកខំមិនគេកាយល់ហើយម៉ែចែនលីឯងបាយចែនលីណាអូនជួយបងស្រឡាញ់អូននេះណាទៀតទៅងាយម៉ែយើង
អត់កតាបសោះអើយអឹមអឹមអើយគាត់មិនខកអត់ទៀតគាត់លេងអត់ទៀតអត់ទៀតនេះអត់ទៀតនេះខ្ញុំបានកាអីយល់ទៅពើមលើអត់ចុងទៅពើមលើឡានប្រុសហើយមកក៏ពើមក៏ពើមក៏ពើមហ៎គាត់នឹងអីក៏គេក៏ពើមហ៎ចៃអាត់ថេតចៃអាត់ថេតទីមកថេតអូអាការខ្លាំងមកប្រុសហ្នឹងហើយហ្នឹងហើយធីមឥឡូវឡាយឥឡូវឡាយធីមអ្នកមួយថាឡាយទៅរកទៅប្រអីគ្រុយមែនឡាយភេកមួយទៅសាមអ្នកមួយទៅឡាឡាមិនចេះអីគេបាត់បាមួយបាញ់ខ្ញុំមកខ្ញុំចេះស៊ីអាយធីមមកយកឲ្យគេមកយកយើងឈឺចាំចំណុះខ្ញុំមែនយកលេខ1ស៊ីយកលេខ1គេអេបងដាស់ឡងបាក់សាក់ចេះអីនូបនឹងគាត់ហ្នឹងចៃចាគាត់នូបណាស់កាក់ស៊ីកាក់ប្រូចៃឡាននេះជិះឃើញជិះឃើញតឡាននេះយ៉ាងធួយចៃហ្នឹងទៅកន្លែងគ្នាយើងអូនបើទៅបើទៅពីអ្នកចាំគ្នាបើទៅមើអ្នកមកយោសាមអ្នកមើអ្នកមើមើអត់ឆ្ងាត់ពេកម៉ែអ្នកពីទៅម្នាក់មួយសាមមួយទៅថាសាមមួយទៅទៅមនុស្សឲ្យស្ទាក់អូចាំមើខ្ញុំបើឃើញមនុស្សចាំមើអឺម៉ាញ់គេកាត់អត់ចាំមើអូឡានឡានណាអូម៉ូតូទៅមនុស្សមនុស្សអូមកគេបាក់ឡានរត់បាក់ម៉ែមើឡានច្រឡំគេបាក់ឡានអានោះស្លោស្លោអានោះស្លោសត្វអូយអេតអេតអានោះស្លោអេតអេតស្លោបាញ់វិញងាប់ដែរជួយបាញ់ងាប់ខ្លួនឯងអត់ទេខ្ញុំខ្ញាពីរនាក់នោះវាស្លោសុំចូលធីមមួយមើលចូលធីមអឺឆាតមកប្រូសាមមួយសាអរេមិញដល់សាអីអត់មិញដល់សាអីដល់សាគេ slow ខ្ញុំមាញ់ត្រូវវាហ្នឹងមាញ់ slow អាពីរអ្នកហ្នឹង slow ជឿសួរអ្នក line អត់អ្នកនេះ view ហ៎សាលើអត់ប្រូសាលើលើលើសាប់លេណាប្រូសាសួរអ្នក view មើលមិញបាញ់គេអត់បាញ់វាខ្ទាតឈាមតែអត់នេះវា slow វាដើរអត់ទៅមុខហ៎កាមែនអឹមអើយអឺច្រឡំគង់ស៊ីបាឆៃតាជីមិនប្រោដូចគាត់យី新年快乐，万事如意。听妹啊，阿舅练来，也在练。练的我乌鸦那烂坑出没了，阿当拿口门出来。club 的烂坑出没，为了坑出没，真不怕来。
អើយមិញថាថាខ្ញុំថាថាបាញ់គេខ្ញុំថាខ្ញុំស្លូតើតើទៅបាញ់គេខ្ញុំមិនមែនអ្នកស្លូតើជាពួកនោះអ្នកស្លូវិញចុំកាមីមាន